នេះខ្ញុំទៅសាកហូបបាយមន់ដែលគេល្បីនៅបាត់ដំបងមកគេនិយាយពីថៅមនុស្សឡើងពេញតុម៉ោង8មនុស្សឡើងពេញតុហើយខ្ញុំបានកំងណែបាយមន់ជីនមួយហើយជាមួយនឹងបាយមន់ស្ងោរមួយប៉ុន្តែអាបាយមន់ជីននោះវាឆ្ងាញ់ណាស់ប៉ុន្តែអាបាយមន់ស្ងោរណាំអាហាយណាំគេនេះហាមត្រូវវាវាឆ្ងាញ់ជាងអាបាយមន់ជីនបើតាមពេលខ្លះតាមដូចចូលចិត្តទេតែខ្ញុំចូលចិត្តអាបាយមន់ស្ងោរនេះវាឆ្ងាញ់សាច់វាទន់ហើយបាយមន់បាយមន់ស្រែគេណាកន្លែងគេនិយាយពីថាមនុស្សច្រើនទៅនៅចាំឡើងយូរអត់បានហូបបើបងប្អូនណាទៅបាត់ដំបងក៏ចូលទៅហូបសាក់មើលទៅបើខ្ញុំខ្ញុំហូបឆ្ងាញ់តែមិនដឹងបងប្អូនហូបឆ្ងាញ់ក៏អត់ដោយសារម្ហូបអ្នកបាត់ដំបងគេធ្វើស្តៀងស្តៀងតែនេះសៀមរាបវាមិនសូវផ្អែមនេះខ្ញុំដាក់ location ឲ្យមើលឈ្មោះគេហាងបាយមឿនស្រែស្អីស្ដីមុំនេះកន្លែងគេឈ្មោះណែបាយមឿនស្រែមុតមុំរសជាតិដើមឆ្នាំ1961មើលឲ្យហូបតាមក៏ហូបទៅណាបើមិនហូបតាមហូបឡើងផ្សេងទៅ។